បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាផងបាទពុកម៉ែបងប្អូនណាហ្នឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់តម្រូវការចង់បានគ្រឿង Range Rover ចាប់ពី05រហូតដល់013បងប្អូនណាខ្ញុំមានក្នុងស្តុកស្រាប់បងប្អូនដែលគាត់តម្រូវការចង់បានបណ្ណាចង់បានតែមចង់បានកម្របសាំងកម្របម៉ាស៊ូតយើងមានទាំងអស់បងប្អូនណាមានកម្របម៉ាស៊ូតតែបងប្អូនពីច្រើនកម្របម៉ាស៊ូតពីច្រើនវាបាក់បងប្អូនណាវាបាក់ឆ្នុកកដាឆ្នុកអីហ្នឹងយើងមានទាំងអស់ហើយបងប្អូនចង់បានអាភ្លើងភ្លើងផ្លាកលេខក្រោយភ្លើងផ្លាកលេខក្រោយគឺយើងមានដែរភ្លើងផ្លាកលេខក្រោយហើយនឹងដៃទ្វារអ៊ីណុក ដៃទ្វារ Inox ពួក Range Rover ចាប់ពី05ដល់013យើងមានទាំងអស់ហើយតែម Range Rover ថ្មីក៏យើងមានដែរបងប្អូនណាខ្ញុំមានកំងហើយនឹងមានក្នុង stock ស្រាប់បងប្អូនណាដែលតម្រូវការចង់បានគ្រឿង Range Rover តបតែងឡានហើយបងប្អូនដែលគាត់ចង់បានតែមក៏មានដែរបងប្អូនតែមតែម Sport Range Rover Sport ហើយអានេះអំពូលអំពូលថ្ពាល់មុខបងប្អូនអំពូលថ្ពាល់មុខមានមួយគូមួយគូឡើយថ្ពាល់មុខពួកបងប្អូនទៅឃើញហើយអានេះឆ្នុកឆ្នុកឆ្នុកយ៉ានបងប្អូនឆ្នុកយ៉ាន ឆ្នុកយ៉ាន់ក៏យើងមានហើយមានគ្រប់បែបយ៉ាងបងប្អូនណានេះមានបូមទៀតបូមក្រោយបូមមុខបូមដបោកញ្ចក់មានមួយសេតបងប្អូនណាតម្រូវការចង់បានគ្រឿង Range Rover ចាប់ពី05ដល់09 Range Rover Sport ម៉ាស៊ីនម៉ាស៊ុត2.7 3ចុចយើងមានសម្ភារៈទាំងអស់សម្រាប់បងប្អូនដែលតម្រូវការចង់បានគ្រឿងសម្ភារៈដែលដូរឡាន chat មកតាម page ឲ្យថា RTY ទុកការ៉េ5ឬតាម Telegram បង099 8ដើម149ណាធានាគ្រឿងថ្មីគឺគ្រឿងល្អអត់ខូចធានាជូនបងប្អូនតែម្ដងបងប្អូនចង់បានយើងមានសេវាកម្មទាំង25ខែក្រុងមានសេវាកម្មផ្ញើមានសេវាកម្មយកទៅឲ្យអ្នកនៅភ្នំពេញគឺមានទាំងអស់បងប្អូនណា chat ចូល page ឬតាម Telegram បង099 8ដើម145បងប្អូនចង់បានគ្រឿងមួយណាក៏យើងមានដែរនិយាយរួមគ្រឿងផ្សេងផ្សេងក៏មានដែរមានច្រើនគាត់តែថានេះយក live តែគ្រឿងដែលខ្ញុំនៅក្នុង stock នេះខ្ញុំរើបានប៉ុណ្ណាខ្ញុំខ្ញុំ live ប៉ុណ្ណឹងព្រោះគ្រឿងយើងមានច្រើនព្រោះអីវ៉ាន់ stock ខ្ញុំខ្ញុំកំងច្រើនណាបងអីវ៉ាន់ច្រើនណាស់ក្នុង stock ច្រើនវីកច្រើនពេកហើយនៅនៅក្រោយផ្ទះទៀតអញ្ចឹងសម្រាប់បងតែពុកម៉ែបងប្អូនដែលគាត់តម្រូវការចង់បានគ្រឿង Range Rover តបតែងឡានគ្រឿងបងប្អូនបាក់ឬក៏ស្លក់ស្លេកឬក៏បាក់ឬក៏អត់មានគឺបងប្អូន chat មកតាម page អត់ទេវតុការ៉េ5ឬក៏តាម Telegram 099 8ដើម145បងប្អូនណាគ្រឿង Range Rover ចាប់ពី05រហូតដល់013 Range Rover Sport ម៉ាស៊ីនម៉ាស៊ុត2.7ហើយនិង3ចុចយើងមានគ្រឿងទាំងអស់សម្រាប់បងប្អូនចង់បានគ្រឿងថ្មីធានាគុណភាពធានាល្អអរគុណច្រើនជំរាបលាទាំងអស់គ្នាបងប្អូនជួយ like ជួយ share ជួយ follow ម្នាក់មួយផងបងប្អូនទាំងអស់គ្នាbye bye.